ជំរាបសួរសួស្តីបងប្អូនអតិថិជនទាំងអស់គ្នាដែលតែងតែគាំទ្រជាមួយនឹងហាងហុកលីមយើងខ្ញុំនៅក្នុងថ្ងៃនេះដែរគឺយើងនឹងបង្ហាញបងបងជាមួយនឹងប្រភេទរ៉ាវ៉ាន់ថ្មីកេះដែលមានតម្លៃចាប់ពី5លានជាងបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះគឺយើងមានតម្លៃ9លានជាង6លានជាងហើយនិង5លានជាងចាំបើសិនជាបងបងត្រូវការជាប្រភេទឈុតមួយណាអាចធ្វើការតាក់ទងមកកាន់ហាងហុកលីមយើងខ្ញុំទាំងពីរសាខាបានដែលសាខាទី1គឺស្ថិតនៅខេត្តបាត់ដំបងនៅជិតនឹងរង្វង់មូលនិរមសាយសក់ហើយនិងសាខាទី2គឺនៅខាងស្រុកមោងឫស្សីតមុខជាមួយនឹងរោងម៉ាស៊ីនតុងភាពបងបងចំពោះបងបងដែលគាត់ត្រូវការជាប្រភេទតម្លៃ5លានជាង6លានជាងបងបងអាចទិញជាមួយនឹងប្រភេទអវ៉ាន់ថ្មីក៏បានដែរបងបងតាគ្នាបើសិនជាបងបងអាចត្រូវការជាប្រភេទអវ៉ាន់មួយទឹកចឹងបងបងតាគ្នាចំពោះឈុតទី1នេះដែរគឺជាប្រភេទម៉ាស៊ីន Bugutta 14សេសជាមួយនឹងប៉ុង Nakata បងបងតាគ្នាចំពោះឈុតនេះដែរគឺមានតម្លៃត្រឹមតែ6លានស្ដើងតែប៉ុណ្ណោះមានការធានាជូនបងបងរយៈពេល1ឆ្នាំពេញតែម្ដងបងបងតាគ្នាហើយបើសិនជាឈុតនេះវិញគឺម៉ាស៊ីនគឺយើងមានពីរកម្លាំងសេះមាន14សេះហើយនិង16សេះកន្លះចំពោះម៉ាស៊ីននេះបើសិនជាបងបងយកតែម៉ាស៊ីនគឺតម្លៃត្រឹមតែ2លានជាងតែប៉ុណ្ណោះបងបងតាគ្នាតែបើបងបងយកជាឈុតទាំងប៉ុងទាំងម៉ាស៊ីនគឺតម្លៃត្រឹមតែ6លានស្ដើងតែប៉ុណ្ណោះបងបងអញ្ចឹងបើសិនជាបងបងត្រូវការជាប្រភេទម៉ាស៊ីន Bugutta 14សេសឬក៏16សេសកន្លះអាចធ្វើការតាក់ទងមកកាន់ហាងហុកលីមខ្ញុំទាំងពីរសាខាបានហើយបើបងបងយកជាឈុតជាមួយនឹងប៉ុងបែបនេះគឺចំណេញមែនតើគឺតម្លៃត្រឹមតែ6លានស្ដើងតែប៉ុណ្ណោះបងបងអញ្ចឹងបើសិនជាបងបងអាចបើសិនជាបងបងត្រូវការអាចអញ្ជើញមកមើលដល់ទីតាំងហាងរបស់យើងផ្ទាល់បានចំពោះឈុតទី2នេះវិញគឺជាប្រភេទឈុតម៉ាស៊ីនសទ្ធី14សេសជាមួយនឹងប៉ុង Kubota បងមកដល់គ្នាចំពោះឈុតនេះគឺជាប្រភេទឈុតអម Kubota តែម្ដងបងមកដល់គ្នាតម្លៃគឺត្រឹមតែ9លានជាងតែបងមកដល់គ្នាគឺយើងមានស្តុកតែ14សេសនិង15សេសកន្លះអញ្ចឹងបើសិនជាបងបងត្រូវការជាប្រភេទរ៉ាវ៉ាន់មួយណាអាចធ្វើការតាក់ទងមកកាន់ហាងហុកលីមយើងខ្ញុំបានបងមកដល់គ្នាបងបងចង់បានតែម៉ាស៊ីនក៏បានចង់បានជាឈុតក៏បានឬមួយក៏ចង់បានតែប៉ុងក៏បានដែរគឺយើងមានទៅតាមតម្រូវការរបស់បងបងតែម្ដងតែបើសិនជាបងបងយកជាឈុតបែបនេះគឺតម្លៃត្រឹមតែ9លានជាងតែបងមកដល់គ្នាចំពោះឈុតទី3នេះវិញគឺជាប្រភេទម៉ាស៊ីន Hogutta 14សេសជាមួយនឹងប៉ុងអម Kubota បងមកដល់គ្នាចំពោះឈុតនេះដែរគឺមានតម្លៃត្រឹមតែ6លានជាងតែប៉ុណ្ណោះបងមកដល់គ្នាបើសិនជាបងបងដែលគាត់ចង់បានជាប្រភេទអវ៉ាន់តម្លៃ5លានជាង6លានជាងបងបងអាចជ្រើសរើសបានជាមួយនឹងឈុតដែលខ្ញុំបានថតនៅក្នុងវីដេអូនេះបើសិនជាបងបងចង់បានជាប្រភេទម៉ាស៊ីនផ្សេងក៏យើងមានដែរសម្រាប់ប្រភេទម៉ាស៊ីនគឺយើងមានប្រភេទ Kubota Nakata Hogutta Bugutta អឺហើយនឹង Hogutta ហើយនឹង Tata Plus គឺយើងមានច្រើនម៉ាកមែនតើអញ្ចឹងបើសិនជាបងបងចង់ដឹងជាប្រភេទរ៉ាវ៉ាន់មួយណាម៉ាកមួយណាបងបងអាចធ្វើការ chat ចូលទៅក្នុង Facebook Page ហុកលីមរំសាយសក់ខេត្តបាត់ដំបងបានឬមួយក៏បងបងអាចអញ្ជើញមកដល់ទីតាំងហាងរបស់យើងផ្ទាល់ក៏បានដែរដែលទីតាំងហាងរបស់យើងគឺស្ថិតនៅខេត្តបាត់ដំបងនៅជិតនឹងរង្វង់មូលនៃរំសាយសក់ហើយនឹងទីតាំងមួយទៀតគឺនៅខាងស្រុកមោងឫស្សីតមកជាមួយនឹងរោងម៉ាស៊ីនតុងភាពតែម្ដងមកមកដល់គ្នាគឺបងបងអាចរកទិញបាននៅហាងហុកលីមខ្ញុំទាំងពីរសាខានឹងបានមកមកដល់គ្នាហើយចំពោះប្រភេទអវ៉ាន់ខាងយើងគឺមានលក់ទាំងថ្មីហើយនិងមួយទឹកហើយសម្រាប់គ្រឿងលេងក៏យើងមានដែរបងបងទាំងគ្នាអញ្ចឹងបើសិនជាបងបងត្រូវការជាប្រភេទអវ៉ាន់មួយណាអាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទឬមួយក៏ Facebook Page ហុកលេនរំសាយសក់ខេត្តបាត់ដំបងបានហើយចំពោះបងបងអតិថិជនដែលគាត់មានចំណាប់អារម្មណ៍ចង់ផ្លាស់ប្ដូរម៉ាស៊ីនមួយទឹកយកម៉ាស៊ីនថ្មីឬមួយក៏ម៉ាស៊ីនមួយទឹកយកម៉ាស៊ីនមួយទឹកពីខាងហាងហុកលីមខ្ញុំផ្ទាល់ក៏បានដែរបងបងទាំងគ្នាហើយចំពោះឈុតដែលមាននៅក្នុងវីដេអូនេះដែរគឺយើងមានតម្លៃចាប់ពី5លានជាងដល់9លានជាងសម្រាប់4ឈុតដែលមាននៅក្នុងវីដេអូនេះបងប្អូនទាំងគ្នាអរគុណបងបង។